AWM យ៉ា អញមិនឃើញអត់ចង់ឃើញអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់ អឺចង់និយាយថាខ្ញុំសួស្តីប្រិយមិត្តទាំងអស់គ្នា ប្រិមត្តរឿងបែកដែលមកចូលមកមើលការខ្ញុំធ្វើវីដេអូបែកបែក ខ្ញុំធ្វើវីដេអូថ្ងៃនេះធ្វើវីដេអូបែកបែកហើយអានេះកែវទឹក អូយឈឺក្បាលណាស់អញឈឺបង នេះកែវទឹកកែវទឹកនេះយើងដាក់ផឹកទឹកបានណាហើយកែវទឹកនេះអឺគ្រូពេទ្យគេហាមអត់ឲ្យយើងមក review សិនមើលគ្រូពេទ្យគេហាមអត់ឲ្យយើងដាក់របស់3យ៉ាងអ្នកនរគ្នាដឹងដាក់របស់អីទេទី1ក្របបែក យើងអាចដាក់ក្របបែកយកទៅផឹកបានទេហើយដូចជាសាំងក្អូបសាំងក្អូបអាសាំងថ្លាថ្លាយើងក៏ដាក់ផឹកអត់បានដែរហើយទី3ឆ្នាំបាញ់ស្រូវឆ្នាំបាញ់ស្រូវក៏ដាក់ផឹកអត់បានដែរយើងដាក់បានតែទឹកហើយនឹងរបស់ផឹកបានអាហ្នឹងដាក់បានដាក់ផឹកហើយបើអ្នកទាំងអស់គ្នាដាក់ពុលឡាប់ញ៉ាំដឹងទេណា